biệt xưa cả nhà xả rồi hốt một tuần nâng pê ní mà hai chôn bàn mưa clip video ông bữa hằng xa muối để trời bàn cái bóng ho nơi lừa bàn đàn trong đợt trong sông cúng lại không nốt cả nhà cái chôn rồng cua ta thay ní cả nhà ai bộ sài đòi to bàn thế thà ta miên riêng với cả lang nơi giờ chụp cả thải luôn tâm phật riêng từng ó cứ chỉ riêng một đời nhung nực smart mình đo tha đừng cả lang lừa nhung ấy bùa tha thay thì muối để nhung ban chụp mình được nắngคือจะทั้งไงที่มวยได้เธอยังแบบแบบเล็กคือโลกยาสกุลได้ทั้งไงที่มวยยังชุบบอกมุกวัดคือยังจีเลือกที่มวยนุ่งชาจีบดให้ใบจะกอดเฟิร์มเปิร์มันละอได้ยังได้เธอยังแบบแบบต้องกับเล็กให้เอาไว้ได้เธอยังช่วยจับพอดนู้ยังก็มันดังท่ากอดจีนนาได้ให้ตุ่มบัวได้กอดเฟิร์เจนเมาส์วีดอมจวนแทะจีเปเซ่ดอยใบเชียงบูกอดจวนกุมติกกบาญยมบอกกบาญยมบอยสอนยมไปแฉโอกัดตอกhay chừng mũi nâng thưa cái chọ bao nhiêu mình lọt bạn đo cái chọ đo cuối hay tại mình đo thứ ngày ní nhưng hiện thu bài chặt chờn của không cô sa bao nhiêu mà đai thơm vơn chẳng đặt hồ sa những thế chỉ phải đặt nhóm cứ ấp miên thùng vơn chân hay đo ngày muối mình đây nhưng mình squat so quạt một vơn chân hay phiền truy chấp nên nhung thằng thà pe na thơ nhung phịch bàn này còn thà lấy nhung ban thu chất trơn pi sầm lạnh so khen cái đôi chia sầm lạnh tanกับban sậy bạc ca nâng rô phiềnยุติธรรมnâng châu rôm sọc sai trong pu kêu sa nhung pi bực mấy thơ nhung thu chất trơn thà sụp dướng miền chập bắp miềnยุติธรรมchân nhung thu chất ban trơn cả nhà còi vì riêng hạiในการล้างนมนิ่มกันยาเชียสตรีเหมือนเนี่ยจังแต่กันยามีอารมณ์อย่างไม่เชียอารมณ์เพลคลาดขมาอินหรือโกธาโรงเพียบอามาหรืออย่างหนาได้ทำประตูเวอร์หังซาบอกกอดเวียสหายแต่หายเป็นตาหือมูลหายมือเทียบยมอัดโยหายไอ้กอดเตอสำรัดกับไอ้ขยมปัจจิโหเปลี่ยนใหญ่ดักกอดมันเคยกอดสหายเหมือนแต่ผัวตรงเบอร์ในขนมวิดีโอคลิปได้มาจนกอดมือเพียเชิญเมื่อได้รีคลายบนใต้วิดีโอรีคอร์ดโดย CCTV คือเพียสวิตช์ไม่ได้จะเพียกัดเป็นยีเปคลายยินนังเตียนมันจังอยากไปได้กอดใบย้อมมันเม็ดมันตีปีนตีกอดใบมาจัดมันกอดดาวจริงกลายปีเรื่องหายแบบนี้ตากันยาโยกึศทาโลกของยากอดจีมนุษย์อย่างหนาได้nhưng khi ông lọt mơ video clip đẹp tôn cho mình bơ hăng sạp xem không có xa có đôi từ lơ cũng má cứ mình xả hai đọt thân ạ để quạt vừa đại nhôm ấy chỉ lơ tim môi đại nhôm mình được man xong về thằng ngày tim môi để khi nhôm đặc biệt mình đăng từ Prom Tuấn này cái zoom hạp tới video nó mình bán cắt mà phim tầm muộn từ bán cắt đo mong phèn nghịch bán nhưng khi nhôm bán mơ video clip bây giờ nhưng khi nhôm mơ nó cứ nhưng khi bán đặc biệt mình đăng haiคนta khi bán mơ bị sẽ cam phim để quạt bay nhôm xả hai thân ạ nâng về để nhôm mơ có nhôm tàu hồ nhôm được không có một tuần đâyบรรทบปีกันยาดับปีบรรดังหายนั่งจอบเรื่องหายนี่แต่กันยากระทาลูกออกยากอดนั่งบินเรื่องเอาไว้กัดล่างเลยจมพูหกฉบับเอาไว้ได้ชื่อสนมโปก็โดยเฉพาะรวมเปิงตกปีกรมโครซาบอร์ดินขยมคือส่งไม้กวาดเจงมุกเบาะสลายจมพูหกฉบับบัดเก็ตไปรู้เอาไว้ได้กวาดเฟ้อกวาดเตยตัวกวาดเตยผัวหากวาดเชียมหัดตะเก็ตนะตัวหัดตะทงนจังบวกกวาดโจคล้วนมาเบาะสลายหรือกวาดตัวโตอาจหนึ่งสลายเจ้าขนมกะในทาบาสันจะกอดมันตรบานจับคลุ้นหรือมวยทากอดอาจมีวิธีดับใบดอกโยรุคลุ้นปีกะในนี้แต่กัญญาหนังถ้วยจังมันมันต่อจิตจมพูหึงนี้โดยยังจะมีปีตะบงจังลอยซาสำนักซอเคงกอดบานประกาศจิตสาเทนะถ้ามันเวียนปราบนาจะรู้ก็อัตปูในงามวยแต่บัดบังจนอุกฤษดีกว่าจังเวียนเปียปอนจมวยนังกาเปียปีผนังน้ำมวยหรือฐานะน้ำมวยก่อนสมสนมป่วยดอกคลุนจังจังจะหนึ่งน้ำมวยได้เธอยังมีตุ่มนกจัดทากอดหนึ่งโจคลุนฉับกัญญาซาซาจอบเบิดทางไงนี่กัญญาบานจูบหนึ่งโลกออกญาสกบุญลอยพิโตแต่กัญญาหนึ่งมีเปียไว้ในใจแต่การกอดได้บ้านใหญ่เต้ขนมมาจะเปิดบ้านย้อมส้มถมหนึ่งจอบมาจูบต่อเตี้ยเกาะบานเลยผู้ทากอดเนื้อแบบจีบเปิดบ้านกอดหนึ่งเนื้อย่อมเนื้อแบบจีบเปิดบ้านย้อมเลือกที่มวยแต่การจูบขึ้นนี่เพื่อเอาจีเรื่องมวยแต่ยังแบบพลิกมาได้จังยังมาจังจูบจีเลือกที่ปีที่ได้กัญญาซาซาเมียนปอร์เมียนจอบทรายจุ่มเป็นกาเตียสมนองจุ่มเงินเพลย์จัด
ដោយថាកញ្ញាបានទីមទាទឹកប្រាក់5លានដុល្លារនោះតើជារឿងពិតឬមួយយ៉ាងណាដែរ ប្រាក់5លានជាសំណងនេះសារព័ត៌មានមួយចំនួនគាត់និយាយថាគាត់ទៅមកសភានាងខ្ញុំក៏តបទៅអ្វីដែលគាត់សួរជាសំណួរថាប្រសិនបើគេជូនអង្គញាគាត់ជូនចំនួនទឹកប្រាក់ដ៏ច្រើនលើសលប់ដល់ទៅ5លានតើកញ្ញាគិតយ៉ាងម៉េចអីចឹងណានាងខ្ញុំក៏និយាយទៅវិញថាបើបានច្រើនចឹងនាងខ្ញុំក៏យកទៅជួយសង្គមប៉ុន្តែនេះគាត់ឧទាហរណ៍គាត់សួរមកខ្ញុំមិនមែនខ្ញុំទៅទាសំណងទេគ្រួសាររបស់ខ្ញុំសូម្បីតែ100លុយខ្មែរក៏អត់ទាន់ដាក់ពាក្យបណ្ដឹងទៅផ្នែករដ្ឋបាលវិនិច្ឆ័យថាទាសំណងប្រមាណដែរព្រោះមនុស្សមិនដឹងនៅណាទៅទាសំណងអ្ហ្មិចចាអញ្ចឹងចំណុចហ្នឹងមួយដែលគាត់កុំយល់ច្រឡំខាងពីដំបូងឡើងថា100000រហូតដល់5លានតែក្នុងគ្រួសាររបស់ខ្ញុំអត់ទាន់និយាយរឿងលុយសំណងរដ្ឋបាលវិនិច្ឆ័យគឺមិនទាន់និយាយចាយើងងាកចេញពីការជិះចាប់ក្នុងនាមជាជនរងគ្រោះម្នាក់យើងក៏លេខទៅអតីតកាលពីអាជីពជាពិធីការនីរបស់កញ្ញាតើសាសាគិតថាថ្ងៃក្រោយអាចនឹងវិលទៅចាប់អាជីពជាពិធីការនីតាមប៉ុស្តិ៍ទូណាមួយវិញឬក៏យ៉ាងម៉េចដែរកញ្ញាប្រហែលជាបន្ទាប់ពីរឿងនេះចេញដោះស្រាយរួចរាល់ហើយប្រហែលជានាងខ្ញុំត្រូវទៅនៅចាក់ប្រទេសមួយរយៈសិនដើម្បីបំភ្លេចរឿងដ៏អាក្រក់សុបិនដ៏អាក្រក់ចំពោះខ្ញុំព្រោះឥឡូវសំបីតការចេញទៅក្រៅដើរទៅណាមកណាបងប្អូនប្រជាជនមួយចំនួនគាត់តែងតែសួរនាងខ្ញុំទៅវាធ្វើឲ្យនាងខ្ញុំហត់ទៅពិបាកភ្លេចទៀតយល់ពីអារម្មណ៍ដែលគាត់បារម្ភប៉ុន្តែរឿងហ្នឹងគឺជារឿងមួយដែលឥឡូវសឹងអានាងខ្ញុំចង់ឈឺគិតរឿងហ្នឹងច្រើនពេកចង់និយាយថាសឹងតែមានជំងឺកើតឡើងដោយសារតែរឿងហ្នឹងហើយជាពិសេសផ្នែកសុខភាពដូចមិនមែនជាការតុបតែងដើម្បីឬក៏រូបភាពបង្ហោះថ្ងៃទី1ដែលនាងខ្ញុំត្រូវគេវាយនោះគឺជារូបភាពពិតមិនមែនកាត់តអីយកមកឲ្យជាស្ថានភាពធ្ងន់នេះមិនមែនទេគ្រាន់ថាពីថ្ងៃទី1រំលងចូលថ្ងៃទី2រហូតមកដល់ឥឡូវនេះវាចូលជាលក្ខណៈកន្លះខែអញ្ចឹងរបួសរបស់ខ្ញុំវាមាននៅសល់តិចតួចព្រោះថាខ្ញុំឆ្លងកាត់ការព្យាបាលពីពេទ្យចានៅស្រុកទឹកថៃដែលនាងខ្ញុំប្រកាសហ្នឹងហើយទី2ឥឡូវនេះដែលអ្វីដែលនាងខ្ញុំបារម្ភគឺតិចខាងឆ្វេងរបស់នាងខ្ញុំគឺខ្ញុំលឺអ្វីដែលបងសភាខ្ញុំគឺខ្ញុំលឺបានតែ50%អញ្ចឹងអាខាងនេះគឺអត់មានលឺអីទាំងអស់សាសាអាចរៀបរាប់បានពីពេលដែលទៅសម្រាប់ព្យាបាលនៅថៃនោះទេតើអាការៈពេលដែលយើងទៅដល់ថៃហ្នឹងយើងស្ថិតនៅក្នុងស្ថានភាពបែបណាហើយទទួលការព្យាបាលបែបណាខ្លះដែរដោយសារតាមពិតនាងខ្ញុំពីដំបូងក៏នាងខ្ញុំព្យាបាលនៅស្រុកខ្មែរដែរប៉ុន្តែដោយមានស្ថានភាពចិត្តតែធ្ងន់ទៅដោយត្រង់ផ្នែកក្បាលរបស់នាងខ្ញុំប៉ោងខ្លាំងទៅវាប៉ះចំតសៃប៉ោងខ្លាំងទៅវាទាញដល់ប្រស័យភ្នែកចឹងទៅវាឈាមនឹងចិត្តទៅហូររហូតអត់ឈប់មកដល់ខាងក្រោមខាងនេះរហូតដល់ប៉ោងធំទៅទាញដល់ប្រស័យភ្នែកនាងខ្ញុំភ័យបំផុតគឺចំណុចកន្លែងនេះតែដល់ពេលព្យាបាលខាងផ្នែកអស់នេះរៀងធូរទៅជាធ្ងន់ខាងតិចទៅវិញចុះរហូតមកទល់នឹងពេលនេះតើស្ថានភាពនឹងនៅសពផ្នែកត្រង់ណាមួយដែលកញ្ញាគិតថានៅធ្ងន់ធ្ងរឬក៏នៅតែបារម្ភពេលថៃគាត់ណាត់ខ្ញុំរយៈពេល3ថ្ងៃទៀតឲ្យខ្ញុំទៅ scan ចាបន្ទាប់ពី scan មកគាត់នឹង check មើលតិចឲ្យខ្ញុំម្ដងទៀតព្រោះគាត់ថាក្នុងរយៈពេល1អាទិត្យបន្តថ្នាំចូលទៅក្នុងតិចក្នុងមួយថ្ងៃ3ដងប្រសិនជាវាអត់ធូរទេអត់មានអាការៈធូរនៅតែដដែលគាត់ឲ្យខ្ញុំនឹងទៅវះព្រោះហើយមានឈាមកកក្នុងនឹងចាអរគុណកញ្ញាសាសាសម្រាប់បទសម្ភាសន៍ពិស្ដារទាក់ទងនឹងករណីអំពើហិង្សានិងស្ថានភាពរបួសរបស់កញ្ញាជូនពរឲ្យកញ្ញាឆាប់ជាសះស្បើយពីរបួសនេះនិងទទួលបានយុត្តិធម៌នៅចំពោះមុខច្បាប់ចាអរគុណបង